អ្នកជាទីគោរពមកបន្តជំរាបជូនព័ត៌មាននៅក្នុងវគ្គទី4ដែលជាវគ្គចុងក្រោយផ្ដើមព័ត៌មានដំបូងនេះនៅឯខាងខេត្តរតនគិរីឯណោះគឺមានការបើកការដ្ឋានសាងសង់ផ្លូវជាតិលេខ 78C ពីចំណុចស្រុកអូជុំនិងស្រុកវឿនសៃឆ្ពោះទៅកាន់ស្រុកសៀមប៉ាងជាផ្លូវសេដ្ឋកិច្ចមួយដ៏សំខាន់ដើម្បីបម្រើដល់ផលប្រយោជន៍ប្រជាពលរដ្ឋនៅក្នុងស្រុកចំនួន2បានងាយស្រួលដឹកជញ្ជូននៅផលកសិកម្មផ្សេងៗដែលប្រមូលបាននាំយកទៅកាន់ទីផ្សារនិងកាន់តែងាយស្រួលនៅក្នុងការធ្វើដំណើរទៅមកចាទៅតំបន់មួយទៅតំបន់មួយទៀតកាន់តែងាយស្រួលបើតាមឯកឧត្តមញ៉ែមសំអឿនដែលជាអភិបាលខេត្តរតនគិរីលោកបានថ្លែងយ៉ាងដូចនេះនៅក្នុងឱកាសដែលឯកឧត្តមបានអញ្ជើញបើកការដ្ឋានជួសជុលផ្លូវជាតិលេខ 78C ប្រវែង 2800 ម៉ែត្រទៅទឹង7 ម៉ែត្រជាប្រភេទផ្លូវជាប្រភេទគ្រឹះថ្មមិចនិងក្រាលកៅស៊ូ2ជាន់ DBST របស់មន្ទីរសាធារណការនិងដឹកជញ្ជូននៅថ្ងៃទី3ខែធ្នូឆ្នាំ2025ស្ថិតនៅក្នុងភូមិកាឡៃឃុំកាឡៃស្រុកអូជុំខេត្តរតនគិរីហើយអាដាមបានលើកឡើងទៀតថាសម្រាប់ផ្លូវជាតិលេខ 78C នេះគឺពិតជាបម្រើផលប្រយោជន៍ទៅដល់ស្រុកអូជុំនិងស្រុកវឿនសៃរួមជាមួយនឹងប្រជាពលរដ្ឋនៅក្នុងឃុំកាឡៃនិងឃុំអូជុំដែលតភ្ជាប់ទៅកាន់ស្រុកអូជុំស្រុកវឿនសៃនិងទៅកាន់ស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងចាមកពីស្រុកវឿនសៃស្រុកអូជុំទៅកាន់ផ្លូវជាតិលេខ 78ទីរួមខេត្តរតនគិរីដើម្បីបម្រើឲ្យដំណើរការនៃការជួសជុលផ្លូវនេះឲ្យទទួលបាននូវជោគជ័យឯកឧត្តមអភិបាលខេត្តក៏បានស្នើទៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់មេត្តាជួយសហការកុំដឹកជញ្ជូនសំពីងសំពងឬក៏ដឹកគ្រួសដឹកថ្មដោយធ្វើការវេចខ្ចប់ឲ្យបានត្រឹមត្រូវផងដែរជាពិសេសនោះគឺថាអាជ្ញាធរដែនដីនៃស្រុកទាំងពីរសូមមេត្តាផ្សព្វផ្សាយឲ្យបានទូលំទូលាយដល់បងប្អូនប្រជាពលរដ្ឋដែលគាត់រស់នៅតាមបណ្ដោយផ្លូវនេះសូមចូលរួមសហការសម្របសម្រួលរាល់បញ្ហានិងផលប៉ះពាល់ផលប្រយោជន៍របស់បងប្អូនប្រជាពលរដ្ឋនោះឆ្លៀតនៅក្នុងឱកាសនោះផងដែរឯកឧត្តមអភិបាលខេត្តលោកក៏បានលើកឡើងទៀតថាស្របទៅនឹងស្ថានភាពនៃសុខសន្តិភាពនិងស្ថិរភាពនយោបាយដែលប្រទេសជាតិមាននាពេលបច្ចុប្បន្ននេះកត្តាសន្តិសុខសុវត្ថិភាពនិងសណ្ដាប់ធ្នាប់សង្គមគឺជាបូរេលក្ខណ្ឌដ៏ចាំបាច់និងអតិភិបបំផុតដែលទាមទារឲ្យយើងទាំងអស់គ្នារួមគ្នាក្នុងការរក្សានៅសុខសន្តិភាពស្ថិរភាពនយោបាយសន្តិសុខសណ្ដាប់ធ្នាប់សង្គមជាមូលដ្ឋានគ្រឹះសម្រាប់អភិវឌ្ឍប្រទេសជាតិដូច្នេះហើយអាជ្ញាធរមូលដ្ឋានស្រុកក្រុងឃុំសង្កាត់ត្រូវតែបង្កើននៅការផ្សព្វផ្សាយអប់រំដល់បងប្អូនប្រជាពលរដ្ឋសំខាន់ចំពោះសិស្សានុសិស្សពីច្បាប់ចរាចរណ៍គ្រឿងញៀននិងក្តោបឲ្យបាននៅរាល់សភាពការនានាដែលកើតមាននៅតាមភូមិឃុំនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនដើម្បីដោះស្រាយបញ្ហាឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋឲ្យបានទាន់ពេលចាហើយនៅក្នុងនោះផងដែរក៏ត្រូវតែចុះផ្សព្វផ្សាយដោយផ្ទាល់នៅតាមក្នុងផ្ទះរបស់ប្រជាពលរដ្ឋអំពីគោលនយោបាយភូមិឃុំមានសុវត្ថិភាពដើម្បីចាស្ដាប់នៅរាល់ទុកកង្វល់ឬក៏ការសំណុំពររបស់បងប្អូនប្រជាពលរដ្ឋក្នុងការចូលរួមដោះស្រាយទាំងអស់គ្នាឯកឧត្តមបានបញ្ជាក់ទៀតថាបើតាមការលើកឡើងរបស់លោកចាសូមបញ្ជាក់ផងដែរថាបើតាមការលើកឡើងរបស់លោកសាយសាមៀនដែលជាប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តរតនគិរីគម្រោងជួសជុលផ្លូវជាតិលេខ 78C ប្រវែង 2800 ម៉ែត្រនិងទៅទឹង7 ម៉ែត្រនេះគឺជាប្រភេទគ្រឹះថ្មមិចនិងក្រាលកៅស៊ូ2ជាន់ DBST មាន2កន្លងដោយប្រើប្រាស់កញ្ចប់និងថវិកាជាតិតាមរយៈក្រសួងសាធារណការនិងដឹកជញ្ជូននិងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជួសជុលដោយមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តរតនគិរីសន្យាបាននឹងតាមកិច្ចសន្យាដែលបានកំណត់គម្រោងគឺក្នុងគម្រោងសម្រាប់ឆ្នាំ2026អញ្ចឹងនេះគឺជាខ្សែផ្លូវសម្រាប់ប្រជាពលរដ្ឋនៅក្នុងស្រុកចំនួន2ដែលចាំបាច់នៅក្នុងការធ្វើដំណើរនិងចាំបាច់ក្នុងការប្រើប្រាស់ដឹកជញ្ជូនកសិផលផ្សេងៗទៅកាន់ទីផ្សារពីកន្លែងជនបទទៅកាន់ទីប្រជុំជនហើយងាយស្រួលចេញចូលនៅក្នុងមូលដ្ឋានរបស់គាត់នេះគឺជារឿងមួយទៀតដែលយើងជាប្រជាពលរដ្ឋឬក៏ប្រជាពលរដ្ឋដែលរស់នៅស្រុកនោះតែម្ដងគឺគាត់ពិតជាសប្បាយរីករាយណាស់ចានៅពេលដែលទទួលបាននៅការបើកការដ្ឋានជួសជុលស្ថាបនាផ្លូវហ្នឹងអរគុណបញ្ចប់ព័ត៌មាននឹងប៉ុណ្្នឹងចុះហើយប្រកល់ភារៈបន្តទៅលោកប្រយុទ្ធវិញចា